ើងខំប្រឹងធ្វើការរាល់ថ្ងៃនេះទុនគេប្រវាញ់មកបាត់យើងមករួមកម្លាំងទុំលំបាក់យ៉ាងណាក៏យើងនៅតែប្រឆាំងកុំហឹងឆេងុំក្នុងចិត្តត្រូវពុពៀទូមានក្នុងសមុទ្រដើរជាក្បួនរួមគ្នានឹងការតស៊ូគ្រប់ពេលវេលាសាមគ្គីឈ្នះមិនខានបី1 2 3